បណ្ដាំឪពុកផ្ដាំទៅកាន់កូនស្រីសំណប់ចិត្តដើមឈូកស្រស់ស្អាតដោះចេញពីភក់ជ្រាំមនុស្សរីកលូតលាស់រឹងមាំត្រូវឆ្លងកាត់ការលូតដំទោះមានភ័ពកើតនៅក្នុងត្រកោអភិជនក្ដីប៉ុន្តែកញ្ញាផាផាភិនវរាភូឆនត្រូវឪពុកជាសទ្ធីក្រនរំលឹកផ្ដែផ្ដាំជារឿយៗឲ្យចេះរកលុយចាយដោយខ្លួនឯងពុំគួរថ្នមកម្លាំងទម្រុនខ្លួនឡើយកញ្ញាផាផាភិនវរាភូឆនហៅអមដែលត្រូវបានគេស្គាល់ថាជាកូនច្បងក្នុងចំណោមកូនស្រីទាំង4នាក់របស់លោកដុកទ័រស៊ូផាឆៃវរាភូឆនជាម្ចាស់សន្តាគារសូពីតែលផូគីត្រាភ្នំពេញនិងជានាយកគ្រប់គ្រងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5នោះបានលើកឡើងថាឪពុករបស់នាងតែងតែដាស់តឿនត្រូវតែចេះរៀនរស់ដោយខ្លួនឯងនិងត្រូវធ្វើអ្វីមួយឲ្យជោគជ័យជ្រើសក្រោមការសាប្រុសណត់កំណត់ខាងលើពីឪពុកអមបានតាំងចិត្តប្រឹងប្រែងដើរទៅមុខដោយពុំអាងលើទ្រព្យសម្បត្តិហោហៀររបស់គ្រួសារឡើយរហូតរៀនចប់ថ្នាក់មហាវិទ្យាល័យនិងមានការងារអាចរកប្រាក់ចំណូលទ្រទ្រង់ជីវិតខ្លួនឯងបានបច្ចុប្បន្នយុវតីវ័យ29ឆ្នាំអមគឺជាអ្នកគ្រប់គ្រងក្រុមហ៊ុនឱសថមួយក្នុងប្រទេសថៃជាអ្នកនិពន្ធសៀវភៅហើយក៏ជាអ្នកបង្កើតមាតិកាលើបណ្ដាញសង្គម YouTube តាក់ទងនឹងបំណិនជីវិតការអភិវឌ្ឍខ្លួននិងអ្វីដែលនាងបានជួបជាបទពិសោធន៍ដើម្បីចែករំលែកទៅកាន់អ្នកតាមដាននិងអ្នកទស្សនារាប់ម៉ឺននាក់អ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតនោះអមបាននិយាយថាការងារជា YouTuber គឺការចេញពីក្តីស្រឡាញ់ពិតៗតាមរយៈសាច់រឿងរបស់កញ្ញាផាផាភិនវរាភូឆនហៅអមបានបង្ហាញថាមិនថាអ្នកចាប់កំណើតក្នុងគ្រួសារសម្បូរទូធាឬអន់ថយជីវភាពតានតឹងនោះទេការខិតខំព្យាយាមត្រូវតែមានក្នុងសរសៃឈាមរបស់អ្នកប្រឹងកសាងអនាគតរចនាជីវិតរុងរឿងដោយខ្លួនឯងទើបជាការប្រសើរពុំគួរប្តីផ្ដួលលើឪពុកម្ដាយឬស្ដីបន្ទោសព្រេងវាសនាក៏មិនត្រូវដែរពីខ្ញុំកណ្ដារ៉ា